តើមូលដ្ឋានគ្រឹះនៃអាជីវកម្មមានប៉ុន្មានផ្នែកគឺជាអ្វីខ្លះជំរាបសួរលោកគ្រូសូមលោកគ្រូជួយចែកម្លែកនៅប្រធានបទនេះមួយផងលោកគ្រូ បាទអរគុណច្រើនបងអូននៅសំណួរនេះបាទសំណួរយើងសួរថាតើមូលដ្ឋានគ្រឹះនៃការធ្វើអាជីវកម្មនឹងមានប្រមាណផ្នែកគឺអ្វីខ្លះបាទជាទូទៅម្ចាស់អាជីវកម្មមកជួបខ្ញុំតែងសួរថាអូនរកស៊ីប្រហែលឆ្នាំហើយគាត់ថារកស៊ី10ឆ្នាំហើយហ្នឹងតាមមូលដ្ឋានគ្រឹះធ្វើការរកស៊ីគាត់ថាអូគាត់នឹងធ្វើម៉ាស៊ីនត្រជាក់ល្អគាត់ធ្វើពេទ្យល្អធ្វើជំនាញគាត់កាទៀវគាត់ឆ្ងាញ់ខ្ញុំថាអានឹង skill ហ្នឹងមិនមែនមូលដ្ឋាននៃ business ទេបាទអញ្ចឹងមូលដ្ឋាននៃ business គឺមាន4សំខាន់សំខាន់ទី1 marketing ទី2 operation ទី3 finance ទី4 HR ទាំង4នេះជាមូលដ្ឋានគ្រឹះនៃការរកស៊ីបាទ marketing បូក operation បញ្ជាក់ពីចំណូលបាទចំណូលបានដោយសារ marketing និង operation អញ្ចឹងបើសិនណាជាចំណូលយើងកាន់តែធ្លាក់ទៅធ្លាក់ទៅយើងបិទ marketing ចេញសិនព្រោះ marketing លក់ operation ត្រូវសិក្សាពីកាទៀវយើងនិងដៃគូបាទអញ្ចឹងយកកាទៀវយើងមួយចានយកកាទៀវដៃគូ3ចានមកទៀតឡើង4ចានណាឡើង4ចានបន្ទាប់មកឲ្យភ្ញៀវ10នាក់20នាក់ភ្លក់មើលដល់គាត់ភ្លក់20 30នាក់ទៅឃើញថាទី4ហ្នឹងបោះយើងហើយគាត់ថាហ្នឹងហូបអត់កើតទេអាហ្នឹងមានន័យថា operation យើងខ្សោយបើ operation យើងខ្សោយយើងត្រូវហៅក្រុមចុងភៅមកធ្វើ R&D research and development មករកទឹកស៊ុបរើកាទៀវសាច់បន្លែអីឆ្ងាញ់តែឆ្ងាញ់កុំឆ្ងាញ់ត្រឹមបុគ្គលិកបុគ្គលិកនៅពេលខ្លះយើងសួរឆ្ងាញ់អត់វាឆ្ងាញ់ដល់ពីក្រោយខ្នងវាថាហូយស៊ីមកើតផងចុះឯងថាឆ្ងាញ់វាមិនថាឆ្ងាញ់វាដល់ឆ្ងាញ់មេស្ដីឲ្យចឹងកុំសួរបុគ្គលិកបាច់សួរវាទេឲ្យភ្ញៀវអ្នកផ្សាកអ្នកភ្លក់ព្រោះវាមិនមែនអ្នកទិញយើងទេភ្ញៀវបាទភ្ញៀវ10នាក់20នាក់យកបោះធ្វើដូចមុនអញ្ចឹងកាទៀវយើងមួយចានកាទៀវដៃគូ3ទៀតឡើង4ចានឲ្យភ្ញៀវ10 20នាក់30នាក់ភ្លក់ដល់ភ្លក់ទៅម្ដងនេះគេថាទី4ឆ្ងាញ់ជាងគេអានឹងដល់ពេលយើងចេញទៅលក់ដល់ពេលយើងចេញទៅលក់ទៅវិញអញ្ចឹងនៅពេលណាដែលរបស់យើងឆ្ងាញ់ operation យើងល្អជាងដៃគូប្រកួតជែងមានន័យថាយើងមានចំណូល40% automatic ហើយប៉ុន្តែវាមានចំណូលនិងចំណាយមិនគ្រប់សម្រាប់ចំណេញទេយើងមានត្រឹម40%អញ្ចឹងដាច់ខាតយើងត្រូវធ្វើ marketing ថែមបាទអញ្ចឹងក្នុងនាមនាយកមូលដ្ឋានគ្រឹះទៅយកពីរសិន marketing និង operation ធ្វើអាម៉េចអាពីរនឹងដើរព្រមគ្នាចំណុចទី1 marketing កំងកាទៀវ10 100ចានតែក្រុមយើងបានផលិតបាន60ចានចំណូលយើងប៉ុន្មានថ្ងៃហ្នឹងគឺបានតែ60ចានទេចំណុចទី2 marketing ក្រុមយើងផលិតបាន150ចានតែ marketing យើងបានតែ90ចានអញ្ចឹងចំណូលយើងបាន9ទេចំណុចទី3 marketing 300ហើយនឹងនេះ300គឺ300ដូចគ្នាបាទ operation យើង300អញ្ចឹងក្នុងនាមនាយកធ្វើម៉េចឲ្យ marketing និង operation ទៅជាមួយគ្នាអញ្ចឹងបាននាយកគ្រប់គ្រងលទ្ធផល operation 20%ហើយនឹងមើល marketing 60%បានចំណូលកើនបន្ទាប់មកបានកណនារចំណេញលក់ប្រមាណចំណេញចំណូលចំណាយចំណេញយើងបាទបើយើងអត់គិតរឿងលុយកាក់ទេរកស៊ីមិនដឹងប្រមាណចំណេញទេប្រមាណថ្លៃដើមប្រមាណថ្លៃដើមសរុបប្រមាណលក់ចេញប្រមាណរាល់ថ្ងៃហ្នឹងស្មានស្មានស្មានដល់អញ្ចឹងទៅអត់ចេះគិតថ្លៃដើមថ្លៃអីអត់ចំណេញហ្នឹងអត់ចំណេញបន្ទាប់មកទី4បានគ្រប់គ្រងធនធានមនុស្សប្រើមនុស្សទាំងអស់ឲ្យមានប្រសិទ្ធភាពគ្រប់ផ្នែកទាំងអស់ធ្វើម៉េចប្រើមនុស្សទាំងអស់មានប្រសិទ្ធភាពគ្រប់ផ្នែកទាំងអស់ទី1មាន SOP គ្រប់ប៉ុស្តិ៍នីមួយៗទី2ត្រូវតែ train និង coach គាត់បង្រៀនឲ្យបង្វឹកការងារជាក់ស្ដែងជូនគាត់ត្រូវដាក់ផែនទី3ត្រូវដាក់ផែនការគាត់ធ្វើជាប្រចាំទី4ត្រូវប្រៀបធៀបលទ្ធផលការងារប្រៀបនឹងផែនការទី5ដោះស្រាយបញ្ហាជូនគាត់អ្នកណាដែលធ្វើគ្រប់នឹងលើសមានរង្វាន់ធ្វើទៀបជាងដាក់ពិន័យបាទបើយើងធ្វើបានប៉ុណ្ណឹងមែនមានន័យថាយើងពង្រឹងសមត្ថភាពយើងបានល្អហើយធ្វើឲ្យយើងមានចំណូលល្អនិងប្រាក់ចំណេញល្អហើយបាទអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលរួមស្ដាប់នៅក្នុងរឿងនេះបាទអរគុណ បាទអរគុណច្រើនលោកគ្រូដែលបានជួយបកស្រាយនៅប្រធានបទនេះសម្រាប់បងប្អូនម្ចាស់អាជីវកម្មដែលគាត់មានចម្ងល់ទាក់ទងនឹងអាជីវកម្មយើងមានក្រុមមួយឈ្មោះថាអំណោយជាង Q&A បងប្អូនគ្រាន់តែjoin នៅ link ដែលខ្ញុំដាក់នៅខាងលើបងប្អូនអាចចូលក្នុងក្រុមនឹងបានតែមានលោកគ្រូគាត់ចាំជួយបកស្រាយបាទសូមអរគុណ បាទអរគុណច្រើនបងប្អូនបាទ។